សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងប្រាប់ពីវិធីលុបឈ្មោះដែលជាន់គ្នានៅក្នុងនេះគឺយើងមានតារាងមួយប៉ុន្តែខ្ញុំនឹង select យកត្រឹមតែ column ទី2នេះទេហើយខ្ញុំនឹង copy យកមកដាក់នៅត្រង់នេះដើម្បីធ្វើជាឧទាហរណ៍ឲ្យលោកអ្នកបានឃើញដើម្បីចូលទៅប្រើប្រាស់មុខងារនេះបានទី1ខ្ញុំត្រូវ select យកឈ្មោះដែលជាន់ដែលមាននៅក្នុងតារាងនេះបន្ទាប់មកខ្ញុំចូលពាក្យថា data និងចូលមករកឈ្មោះថា remove duplicate អញ្ចឹងខ្ញុំគ្រាន់តែចុចចូលពាក្យថា remove duplicate បន្ទាប់មកខ្ញុំចុច OK នៅត្រង់ column នេះគឺកន្លែងនេះគឺគ្រាន់តែជាឈ្មោះលើនេះទេជា header របស់ column របស់យើងអញ្ចឹងគ្រាន់តែខាងនេះគេបញ្ជាក់ថាពិតជានៅ column ដែលមានឈ្មោះថា name ឬ family name ពិតមែនទេអញ្ចឹងយើង tick ហើយយើងមានន័យថាយើងយកហើយអញ្ចឹងយើងគ្រាន់តែចុច OK ទៅអញ្ចឹងកម្មវិធី Excel នឹងចាប់យកហើយនឹងលុបចោលនៅឈ្មោះដែលជាន់គ្នានិងទុកឈ្មោះដែលមិនទាន់មិនជាន់គ្នានេះទុកឲ្យយើងប៉ុណ្ណេះអញ្ចឹងខ្ញុំនឹងបង្ហាញជូនម្ដងទៀតនៅ column ថ្មីខ្ញុំគ្រាន់តែ copy ហើយយកមកដាក់នៅត្រង់នេះដូចគ្នាដែរដំបូងយើងត្រូវ select យកឈ្មោះរបស់នេះសិនបន្ទាប់មកចូលពាក្យថា data រើសយកប៊ូតុងមួយមានឈ្មោះថា remove duplicate បន្ទាប់មកចុចចូលកន្លែង remove នៅត្រង់នេះមានឈ្មោះ2ដោយសារតែយើងដាក់ column នៅជិតគ្នាអញ្ចឹង Excel នឹងចាប់ទាំង column នៅទី1នេះដែរអញ្ចឹងយើងគ្រាន់តែដកចេញនៅឈ្មោះថាយើងមិនរកឈ្មោះ duplicate របស់ header ដែលមានឈ្មោះថា name and family name ទេអញ្ចឹងយើងក៏លុបចេញទៅយើងយកតែពាក្យថា name នៅត្រង់កន្លែង header column ទី2របស់យើងអញ្ចឹងយើងគ្រាន់តែចុច OK មកអញ្ចឹងនៅកន្លែង name នេះគឺយើងបានឈ្មោះហើយឈ្មោះដែលមិនជាន់គ្នាអញ្ចឹងខ្ញុំនឹងធ្វើសរុបតែម្ដងចំពោះតារាងរួមរបស់យើងដំបូងនេះអញ្ចឹងគ្រាន់តែខ្ញុំ select យកមកទាំងអស់នេះតមកចុចចូលពាក្យថា remove duplicate នោះនឹងចេញកន្លែង column នេះគឺនឹងចេញនេះថាតើយើងចង់រកឈ្មោះដែលដូចៗគ្នានៅ column ទាំង4នេះឬយ៉ាងណាអញ្ចឹងខ្ញុំសម្រេចយក column ទាំង4ឲ្យរកឈ្មោះដែលដូចៗគ្នាទាំងនៅក្នុង column ទាំង4នេះឲ្យលុបចោលតែម្ដងអញ្ចឹងខ្ញុំចុច OK នោះយើងនឹងអាចលុបចោលនៅឈ្មោះនៅ column ទី1ទី2ទី3ទី4នេះដែលមានឈ្មោះដូចគ្នាគឺលុបចេញហើយបាទ